លេងលេងដៃជួបប៉ុណ្ណឹងណាហើយស្រុកយើងថ្នើរគ្មានទេព្រះអើយយើងនៅស្រុកគេលិចលិចគេមានប៉ុណ្ណេះស្រុកយើងស្ូវនិយាយទៅលបខ្ញុំអញ្ចឹងហ្មងខោចិត្តចិត្តស្លៀកអាខោជើងធំធំអញ្ចឹងហើយមិនចៃស្លៀកលីអូអញ្គុយអញ្ចឹងណាចង់មើលមើលទៅអញនិយាយត្រង់ត្រង់អញ្ចឹងហ្មងមើលខ្ញុំម្លឹងពេកនេះមួយទៀតដល់បងប្អូនគាត់ផ្ដល់យោបល់ណាមានណាបងប្អូននិយាយមែនណាដោយសារតាមទីពេទ្យណាក្មេងៗកើតគ្រុនឈាមច្រើនមួយថ្ងៃរាប់រយនាក់អះអញ្ចឹងបងប្អូនមានកូនចៅទូចទូចដោយសារខែនេះខែរដូវវស្សារដូវធ្លាក់ភ្លៀងអញ្ចឹងវាមានមូសវាខំកូននឹងអាចនឹងកើតគ្រុនឈាមងាយបំផុតអញ្ចឹងប្រយ័ត្នប្រយែងកូនចៅដូចជាខែនឹងខែភ្លៀងទៀតហើយលើភ្លៀងមានទៀះហើយមានខ្យល់កាចកាចទៀតអាខ្យល់កត្រាក់អញ្ចឹងណាបងប្អូនជាស្រ័យប្រយ័ត្នប្រយែងកូនចៅមកមកមេឃរកភ្លៀងអីយើងជីករូងក្នុងដីចូលពួនដូចក្តាមក្តាមមានដៃខ្វល់រឿងខ្យល់ជួយទេភ្លេចនឹកឃើញពងអង្គុយពិចារណាសៅម៉ៅហ្នឹងមើលមកផ្លែតស្តៀងស្អីគេទេវ៉េស្តៀងស្អីគេមើលមកផ្លែតហ្នឹងបើអានេះវារៀងក្រហមមករៀងខ្មៅបន្តិចស្តៀងអាស្អីគេផ្លែស្អីគេដែលបតោងបតោងយូយូមែនទេមែនសែកលឺម៉េះដូចផ្លែស្អីគេដែលយើងប្រុសបានសាមានអាហ្នឹងចាអានេះផ្លែគេបងបងឯងដូចមានដែរបងនេះអរេយកផ្លែអាផ្លែហ្នឹងទៅដាក់ជាប់កជាអង្ចក់ត្រូវហ្មងអាសងខាងអាលើនេះដូចមើលហ្នឹងមើលចឹងចឹងមានគ្រួសាររងថ្ងៃប្រើអើយបាក់រឿងអ៊ូហ្នឹងហ្មងមកយកហ្នឹងដឹងថៃគាត់អ៊ូខ្ញុំតក្រូចល្បីចាស់ហើយប៉ុន្តែដូចមិនខែហ្នឹងគាត់ដូចជារើរឿងកិច្ចកុកកូនចៅសពបែបសពយ៉ាងហ្មងហើយមើលខ្ញុំអត់ចេះប្រកាន់អូវទេតែនិយាយច្រើនពួកវាយមួយស្មើតែម្ដងអប់និយាយចេះស្ដាប់គ្នាហើយនិយាយពីប្រពន្ធខ្ញុំស្អាតណាស់ព្រះហើយកុំឃើញមុខចឹងប្រពន្ធខ្ញុំនីឡាយអត់ដូរទេបងបើនីឡាហ្នឹងហើយថៃយកសាវម៉ៅមកធ្វើអីហ៎ហើយយកសាវម៉ៅមកធ្វើអីធ្លាប់ឃើញមើលស្គាល់អីទេធ្លាប់ឃើញគេសាវម៉ៅហ្នឹងឯងធ្លាប់ឃើញសាវម៉ៅហ្នឹងឯងទិញមកផ្សាររាល់ដងចាខ្ញុំទិញនៅរាល់ដងហ្នឹងនៅផ្សារណែបងណែនិយាយថាចេះខ្ញុំថ្ងៃហ្នឹងអារម្មណ៍ល្អអារម្មណ៍ល្អចង់ថតរូបមួយបាញ់ប្រហោះ Facebook មួយអារម្មណ៍ល្អហ៎ចានោះអាស្មានមានអារម្មណ៍អើយអារម្មណ៍ល្អផ្សេងមានអារម្មណ៍ផ្សេងហ្នឹងឯងចាំមកខ្ញុំថាខ្ញុំអារម្មណ៍ល្អអារម្មណ៍ល្អអារម្មណ៍ពេលសប្បាយចិត្តពេលព្រលឹមឡើងមានការងារធ្វើមានលុយកាក់ចូលផ្ទះអាហ្នឹងអារម្មណ៍ល្អចាហើយបើថាមានអារម្មណ៍អាហ្នឹងចាំមេឃរៀងងឹតអីតិចអេវាមិនតាក់តងឯគ្នាមកឥឡូវថតមួយខ្ញុំមួយហេកុំថតជាមួយបងហាហើយមិនចឹងបើមានប្តីមកថតនោះទៅថតមួយណាថតផុសមួយគ្នាម្ដងគេហៅថាអញអើ
ខ្ញុំថាឯងប្តីវាផងអញ្ចឹងហើយមកវិធមឥឡូវចេះតែខ្លួនឯងមើលថាចង់ថាវាបងទៅមេអាប់មុខមួយអក្រក់តិចទៅឲ្យស៊ីមុខបងហើយបើមនុស្សមុខស្អាតដល់ចេះមើលថតចេះបានថតចេះបានថតចេះបានចេះមិនចេះបានចេះបានខ្ញុំមែនអេខ្លួនឯងចាំលើកថតមកបាទអើយខ្ញុំបាក់ខ្ញុំបាក់អេទៅលើកកាមេរ៉ាថតមកសុំ100មកអូយឯងអើយនេះអ្នកសុំទៀតអត់មានអញ្ចឹងទេបានសំគ្នាស៊ីទេម្ដងគេគេមើលមកស៊ីគ្នាហើយបើថាឲ្យមកអង្គុយស្អាតបាទដូចប្តីពុនទេដូចធ្វើតំណងហ្នឹងណ៎ឃើញហ៎អូដូចត្រូវកែកាប់ជ្រូកអញហ៎ចាំមើលថ្ងៃហ្នឹងផលណាណៃចាអូនសូត្ររៀបចំបាយឲ្យអើទៅកុំឲ្យគាត់លូទៀតហ្នឹងហើយខ្ញុំអើយមកល្មមអើយឯងនាំគ្នាមកញ៉ែគ្នាអញ្ចឹងអត់សវត្តសវែងរលចំណៃចំណុកអញច្រាស់អញបោះអីទេគុណខ្ញុំរៀបចំឲ្យតើអូឯងរៀបចំឲ្យដល់អញឃ្លៀនទេស្មានណាហើយអញ្ចឹងបានអញចង់យកអាប្រពន្ធក្មេងឲ្យពុកសាបាយពុកបានអាយកប្រពន្ធក្មេងឲ្យលែងមើលមុខឯងមើលតែប្រពន្ធវាឥឡូវឪពុកភាសាបាយសបាយតែពុកអើយនាងឯងនឹងគាត់ចឹងដែរមួយថ្ងៃមួយថ្ងៃលៀបកែងលៀបមិនសៅធ្វើមកឲ្យអន់ខ្លះទៅកុំឲ្យវាមើលពេកឲ្យមើលអញខ្លះផងខ្ញុំលក់អីវ៉ាន់ឡាយលក់តាម Facebook ថ្ងៃត្រូវស្អាតស្អាតថ្ងៃបើមុខអាក្រក់ពួកខ្ញុំគាត់នេះរត់ស៊ីខាងលក់លេលក់ក្រែមលក់មិនសៅហើយចាំយកអញទៅឡាយផងអូយអត់ទេពុកឯងមើលឡាយឯងទៅឡាយមើលឡាយលក់មិនឈូសចាអូយមានណានឹងដឹកដឹងស្អីទេ Michael នេះដឹងស្អីទេ Michael ទៅហូបបាយទៅ Michael Jackson ណែអេងហូបបាយបើហូបបាយបានអស់ហើយអូនយល់ចិត្តអញទេពួកឯងនេះចាប់ពុកចាំបានអីពុកចាអើយកចាទៅសាបាយទៅពុកអីឯងចាហើយឯងដូចបាយពុកមានទុកបាយឆ្កែស៊ីនៅទុកឯងទុកបាយឆ្កែច្រើននេះណាអូចិត្តដាំបាយក៏ឈាមឈាមណាហាអើយពុកតែប៉ុណ្ណឹងតារត់ដងប៉ុណ្ណឹងសោះប្តីខ្ញុំហូបមានអីផងហ្នឹងណាពុកឯងណាហាត់បាយមើលហាត់បាយមើលហាត់បាយមើលដូចដុតកដងហ៎មានណាអឺបាយតាធម្មតាតាមើលណែបើគួតអឺបានស្ងៀមហ៎ឥឡូវមើលងាយអញឡើងមើលឡើងឯងបាយហូបចឹងរាល់ថ្ងៃប្រពន្ធនឹងក៏ដាំក៏ចាំដៃគាត់ហ៎បាយចានបាត់ហើយអើយអាមផ្លាញអូហើយយកអាចានស្រួយដាក់អញស៊ីអើយពុកអើយហើយបើចាននៅផ្ទះមានតែប៉ុណ្ណឹងអូយចានរឹងរឹងមិនឲ្យអញស៊ីផងអូយឲ្យសុំទោសមិញច្រឡំហៅអំប្លាញមកធ្លាប់ធ្លាប់បងប្អូនខ្ញុំតែឆ្លោះគ្នាក្បាច់នេះបែចានថាអំប្លាញហៅបើពុកស្លោឆ្ងាញ់ស្លោពុកចូលចិត្តហ៎យូយកាត់អីពុកកាត់អីប្រៃក៏ប្រៃល្វីងក៏ល្វីងមកអញហត់មកស្លោស្លោចឹងរងថ្ងៃតាពុកស្លោឆ្ងាញ់ស្ងអីហេហេចង់បងប់អញហេចង់បងប់អញហូបតាកាចឹងពុកឥឡូវចង់ហូបអីអត់ឃ្លានបាយខ្លួនឯងចេះចោតថាកូនខ្ញុំកំងឲ្យចង់ហូបអីអុយមកអុយពុកមកអីអីទឹកយកទឹកស្អីគេមកទឹកចោតស្ដាយនេះយូយណែអូបើថាបាយស្លោអាហ្នឹងប្រពន្ធខ្ញុំគាត់ស្លោគាត់មានខុសដៃខុសជើងហើយនេះទឹកគេក្រុមហ៊ុនគេណាកំហ៊ុនគេឲ្យយកទឹកមកចត់ច្នៃនេះឯងចង់សម្លាប់អញអត់ចង់ឲ្យអញនឹងផ្ទះនឹងមែនអើយអត់ទេពុកពួកឯងកុំគិតចឹងអីខ្ញុំខំធ្វើមហូបខំអីងើបតាំងព្រលឹមធ្វើឲ្យពួកឯងហូបហ៎អីទេឯងនៅមើលគ្នាអញនៅមានកូនទៀតអញមិនមានឯងទេពុកតាពុក
អារម្មណ៍មិនល្អខ្លួនឯងចេះបាយកូនជូចត់ប្អូមធំក្លិនទឹកហ្នឹងហើយអារម្មណ៍មិនល្អហើយមិនធ្វើអារម្មណ៍មិនល្អផងអើយខ្ញុំដឹងឲ្យឯងចង់បានអារម្មណ៍របៀបម៉េចបានល្អមែនតាមដឹងពួកឯងនៅមើលតែមុខប្រពន្ធឯងមិនដឹងឲ្យល្អឡើយណាខ្លួនឯងនេះមើលមើលមានទូរស័ព្ទហ៎ទៅអើយតែតែសួរអាក្នុងមើលមែនវាឥឡូវតម្លៃប្រហែលណាយើងមើលមើលហាឡើងហាឡើងចឹងហាឡើងសួរមែនហាឡើងសួរខ្ជុំគាត់សួរទុកចោលទៅចាំទៅមើលផ្ទាល់ហ្មងឃើញលោបានស្អាតស្អាតឯងអីនេះឯងនៅសំណុកស្រួលគ្នាឯងទៅនិយាយចេះអើដល់ពេលហើយអើឯងទៅនេះនៅវត្តឯងក៏នៅផ្ទះយើងអើខ្ញុំថាមកខ្ញុំថាដូចមិនជិះអីទេខ្ញុំថាសឡហ្នឹងមិនអីទេគាត់មិនដឹងកើតអីសឡឆ្ងាញ់ទាំងអីហីមិនឯងឆ្ងាញ់ហ៎ឆ្ងាញ់អត់កុំមើលមកខ្ញុំចាំមើលខ្ញុំភ័យណាហោកាដាត់បងតឹងចាំមើលហិនដឹងខ្លាំងទេអើយហើយមួយថ្ងៃហ៎មិនព្រមពីនេះស្យ៉ាំបាញ់ចានមើលក៏មានទៀតអូយអូយលាត់ក្រឹបក្រឹបប្រពន្ធហើយប្រពន្ធខ្ញុំបងប្អូនហើយសំបីតែបាញ់ចានក៏គាត់ស្លោឆ្ងាញ់ដែរតាអូយអញលេខមិនចូលទៅជាប់កអញងំបងប្អូនមើលថាចង់ដឹងទៅវិញសាកចាងទៀតខ្លួនឯងញ៉ាញ់មែនតើអាក្រោយបាក់ធ្មេញតម្រងអឺទៅបាទរៀបសួរបងប្អូនបាទឈោម៉ានយូរ៉ូជើងអង្គុយនិយាយមិញណែនីគ្រឿនគាត់ប្រាប់បងប្អូនអំពីខែនេះគឺថាក្មេងៗឈឺច្រើនអញ្ចឹងណាព្រោះខែនេះខែភ្លីអញ្ចឹងខ្ញុំចង់បន្ថែមបងប្អូននេះទៀតបើបងប្អូននៅពេញមិនអីបងប្អូនតាមស្រុកស្រែចំការហ្នឹងចោលគាត់ធ្វើប្រគុណអនាម័យបងប្អូនឥឡូវពេលចាំគេធ្វើប្រគុណអនាម័យគ្រប់គ្នាប៉ុន្តែនៅមានផ្ទះខ្លះអត់ទេទៅតាមព្រៃហ្នឹងហើយឆ្កែឥឡូវវារឹកវាមិនស៊ីដូចមុនណាយើងចឹងវាភ្លៀងបោវាហូរមកអូហូរមកបឹងបាទវាឆ្លងរោគពីមុនអត់ឆ្លងតែអីឆ្កែវាស៊ីឥឡូវឆ្កែរឹករឹកដែរស៊ីទេក៏មុននេះដាក់អន្ទាក់ឆ្កែបោះសាច់ក្រកឲ្យឆ្កែស៊ីឥឡូវបោះសាច់ក្រកឆ្កែស៊ីទេសឹកខ្លាញ់បាទអាហ្នឹងក៏បញ្ហាមួយដែរហូរចូលទលេជឿណាអ្នកខ្លះអាទឹកអាខែទឹកឡើងចឹងលឹកមិនលិចទៀតអស់ហើយមានតរប្រគុណនេះណាលេងតែប្រឡោះនៀបនឹងប្លុងហើយទៅអើយតបលចប់ទៀតដែរទៀតហ្នឹងហើយហើយនៅហ្នឹងឲ្យដងទឹកស្លអីនៅហ្នឹងទៅជាណាស់ដួសដាក់ដាំបាយជាត់បាយហើយដួសលាងអង្ករហើយយើងមិនដាក់ទឹកភាសាទៀតដល់គេរៀនគេមកធ្វើតបលទៅបាទអញ្ចឹងយើងចូលរួមសម្អាតបរិស្ថានទាំងអស់គ្នាកុំឲ្យយើងឆ្លងជំងឺឥឡូវជំងឺឃើញច្រើនមែនក្មេងៗតូចៗឈឺច្រើនណាស់បងប្អូនបាទឈឺច្រើនដោយសារខែនេះខែភ្លៀងអូពុកពុកអូចុះអាណាជីកឡានបុកពុកខ្ញុំហើយតោបុកអីដល់ផត់មួយមកមួយទៀតអូយបុកពីរតង់ធ្វើមកយកឡើងឯងស្អីគេវាបុកពីរតង់មែនអើអង្គុយអង្គុយកម្មអញកម្មហ្មងជាតិនេះកម្មណាជិះបើមើលមិនទូឲ្យគាត់ទៅតាមស្រួលចាំបាច់បុកគាត់ធ្វើអីឯងថាអើមើលមើលទៅណាបុកមួយនោះវាមួយនោះអាមួយនេះវាមួយនេះទៀតឯងធៀងអីគេមើលទៅឡៃណាឯងត្រូវឈួតស្អីគេហើយបុកចំឡៃណាចុះអាគ្រឿនអាហ្នឹងមែនអាហ្នឹងចោលតម្លោះរឿងវាយអើហ្នឹងហ្មងហ៎ធ្វើបាបអើអាហ្នឹងវាវាយណាអើមើលមើលមើលតាមមែនវាយទេវាថៃចោលថៃបនយំ
អាពីអ្នកដីពុនវាថៃវាធ្វើមហូបឲ្យស៊ីអត់កើតវាធ្វើសម្លប្រៃយ៉ាងទៅវាដាក់ទឹកមកភ្លាវចត់វាចាំតែមិនក៏ឆ្កែវាស៊ីកើតចុះទៀតទេអីប្រពន្ធឯងធ្វើបាយស៊ីផងអើអូយចំណាប្រពន្ធវាក្មេងវាអត់ចេះធ្វើមហូបប្រពន្ធខ្ញុំប្រពន្ធខ្ញុំចាស់អញ្ចឹងបត់ពិសោធន៍នៃការធ្វើមហូបគឺអែមអីអាអីអើក្មេងមកយំពេញផ្ទះនេះអត់ចេះក៏ធ្វើឲ្យក្មេងទេអើមកឯងអើអើខ្យល់កើអើអីអូយមួយណាដូចមួយណាអើហេវបាយអើអើអូថ្ងៃហ្នឹងឲ្យឯងមហូបបាយផ្ទះខ្ញុំងាប់ភ្លៀងងាប់ហើយអើអត់មានអាណាមួយនឹកឃើញអញមកអើមកអើគួយអើគួយអើយំតៃអើយំតៃអើធ្វើបាបអើណាស់អូយតើបងអត់មានបាក់អើអើបាក់អីបាច់យកជោគនេះអីឯងមើលអើមកគួយកដាលមកយកបាយអញស៊ីមកលើបាយអើស៊ីហើយមកភ្លាមបខំភ្លាមខ្ញុំធ្វើតោះចាំអើឃ្លានចាំផ្លែរើអីណាតើតើលឿនឡើងតើពួកឯងនេះនេះអើគួយខាត់មិនអើនេះខាត់មិនខាត់អើខាត់តែអើខាត់បាក់អើអត់ចេះតបទេអីអើគួយខាត់បាត់ដែរអើហើយបាយអើអើទៅណាហ្នឹងអើមកណាណែឥឡូវដាក់ណាចុះកដាលមកកដាលនោះវិញតែមកណាដល់វិញតោះហូបកលៀតចាំងងាប់ហើយមិនរស់ទេអើអីសុវ័យនេះអឺឡើយអីអីគេឲ្យសាយយើយើបាទមកទៅមកណាអូយធ្វើកូនគេដាក់សាយអីអើសាយយាត់អីអើសាយយាត់អឺឆ្លងម៉ៃអត់បានទៀតហ៎គេឲ្យសាយយាត់ដាក់ចំកដាលមកអត់ទេធ្វើចេះហ្មងឲ្យឲ្យខ្ពស់ឲ្យឲ្យខ្ពស់មកខ្ពស់មាត់ហើយដាក់ប៉ុណ្្នឹងហេប៉ុណ្្នឹងពេនបានអីអញឥឡូវអញចង់ដាក់ឲ្យពួកឯងដឹងអាម៉េចអញណាដាក់អង្គុយទាំងអស់គ្នាពួកអញនឹងឲ្យយើងកូនយើងអង្គុយក្រោមមកយកឲ្យបងយកបងដាក់ទៅណាយើងមុនជូនឪពុកយើងវិញខ្ញុំស្រីឯងខ្ញុំជូនវិញឯងហេទៅបងជូនបាយជូនស្អីខ្ញុំជូនបានសំអត់ទេឲ្យបងជូនមកមកមកខ្ញុំជូនវិញអត់ទេបងកូនបកកើតអត់ឯងខ្ញុំកូនប្រសាថាឲ្យបងវិញទីជាញប្រេះអញមិនស៊ីអញខ្ពើមស៊ីតាន់ដល់ខ្ពើមស៊ីអត់ដល់វេមកអូយមកអាចធ្វើអត់តែឲ្យខឹងអុយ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 អញខ្ពើមស៊ីអើទៅចេះប្រកាន់កូនណែអុយអុយអុយចង់ប្រកាន់កូនមួយណាដល់អាមួយណាណាគឺអាណាស្គាល់អញអើស្គាល់តើណែបាយជូនជូនណាណាលែងលែងលែងទៅបាប់អើមកមាននេះមហូបអីចិត្តចិត្តទៅដៃសាពះមកអាយ៉ាងណូផន់ទេថាតាមបងអាយគេអាយ៉ាងណូផន់ទេអាយ៉ាងណូផន់ទេធម្មិកោធម្មកកោមិនបងធម្មិកោធម្មិកោធម្មលាធូធម្មកលាធូធម្មេនិវៈធម្មេនិអូខ្ញុំចេះអានទៅរក់ប្រែតហើយឯងក៏និវៈនិវៈហ្នឹងទឹកមាត់ពេញបាយនិវៈនិវៈហ្នឹងហើយឥឡូវដល់ទៅវិញអត់អីឯងឧបាទិតោឧបាទិតោមេត្តាបៃតោបៃតោតោមកនេះផ្លោយផ្លោយនេះចូលសាច់មួនទីណាំងបើខាងសាំមកវិញទីណាំងទីណាំងតាក្រូចភាំងតាក្រូចភាំងចក្រុលចក្រុលបញ្ចកោបញ្ចកោតាក្រូចចោតាក្រូចវិធីសន្តិវិធីយីអើអើយបល័យគេចឹងទីអាចងើបពួកឯងអញ្ញាអញ្ញាណាឥឡូវហូបឥឡូវហូបទៅហូបបាយអញបាយមិនត្រង់មាត់ហ្មងចុកអើបែរផ្លូវមាត់ហើយអើហួយម៉ៃបើចុកទេអរេបើចុកអើសុវ័យម៉ៃបើចុកនេះអាស៊ីស
ុំសុំបាត់យ៉ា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 ឲ្យខ្ញុំអ្នកភ្លេងអញ្ចឹងមិនដល់ថាស៊ីលេងកើតហ្នឹងងឹតថងឹតថងឹតតោះអញ្ចឹងខ្ញុំបេះសាច់អើអើបាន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 អើយចាំឲ្យយកទៅចាត់ទៅចឹងអញមានអារម្មណ៍ខ្លះទៅបាទចឹងខ្ញុំចាត់ឲ្យចុះខ្ញុំមិនដូចតែអាក្រឿនទេអូខ្ញុំចុះចាំឲ្យបាយឯងដាំស្រួយម្លេះស្រួយពេកឲ្យហូបងាប់ហើយអូចាក់អូយបាយចាក់ទឹកពេញមកហើយគាត់ចាស់ទៅការទឹកដូចបបអញ្ចឹងណាឲ្យដាក់ចូលជាតិឲ្យដាក់ចូលជាតិបងច្បល់ឲ្យតិចហ្នឹងម៉េចហើយបាយកូនមិនដែរអើសង្កសម្លាញ់ស្អាតណាស់អើអូមិនធម្មតាអូយូយូមកមកយូយូយូអូយូយទៀតទៀតទៀតយូយទៀតមិនទៀតហើយអើមិនបាយស៊ីមកើតអញលើបាយមកើតឲ្យពុកហូបសាច់ណាពុកណាទៅទេផ្លូវមាត់ទៅទេផ្លូវមាត់គូតអើគូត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 ជួយណាអើខ្ញុំជិតតមាត់នឹងកុនអាចសុតអីគេបើហើយធ្វើមាត់យកអាចចេញយកចេញតើណែណែណែអើអើហាអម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 តើតើតើអញចង់ទៅទីបាយហាងតើតើតើខ្ញុំតើតើតើខ្ញុំនាំទៅហាងខ្ញុំនាំទៅហាងតើតើតើងក់ងក់ងក់តានេះមិនស្អីទេមហូបប៉ុណ្ណឹងរកបាយហាងគេបាយមើលជីវិតអ្នករស់ស៊ីវាតែប៉ុណ្្នឹងណាអូយថាយប់មិញយកសັບឃើញពស់ឃើញឥឡូវរៀបក្រហើយពេលហ្នឹងណាបាច់មានបាយក៏បានដែរចុះអង្គុយបងចុះអង្គុយហៅសិនដាក់បងបងហើយនឹងបាញ់មកតាមអ្នកឯងយមកតែឯងរហូតចាំប្រពន្ធបងឯងយណាណាអូមានណាអត់មានទេមានណាអូយត្រូវម៉ាច់ហ្មងចឹងកូនកាហើយអស់នៅតែឯងកណ្ដោចកណ្ដែងនៃកូនកណ្ដុលមែនអីចង់បានកណ្ដោបមួយមួយថ្មលអូអូអូយឲ្យសាត់កណ្ដុលវាមានអារម្មណ៍អូយចុះអ្នកលក់បាយដូចអូនមិនដែរអូយជាតិជាតិជាតិប៉ុណ្ណឹងអាចហ្នឹងមិនបងបានអូយអាចហើយអាចអូយបងឯងនឹងចង់ញ៉ាំអីអីក៏បានដែរអញ្ចឹងអូនតិចឲ្យណាឲ្យតែឆ្នាដៃមុំអញ្ចឹងបងចាំផ្លែណាបងណាមិនមានសាច់ក៏បានដែរបងឯងនឹងអត់តែមានសឡហើយមានតែបាយអូយបាទទេបាទទេចឹងបងញ៉ាំកើតដែរអូបាយ
យផែមឥឡូវអញ្ចេះព្រោះឲ្យបាយនឹងថ្ងៃនឹងដូចរៀងខ្ញុំរៀងងើបលឿនពេកចុះអូងើបយឺតពេកយកស្ទឹកមកយកសាប់ឃើញពោះអញ្ចឹងទៅអត់តាន់ដាំបានស្លវិញអញ្ចឹងមានតែទឹកអញ្ចឹងអត់ទេដាក់មើលទឹកតិចមកអាហ្នឹងគេនេះហើយអាអត់ទេមិនញ៉ាំទេអត់តាន់ញ៉ាំទឹកគេយើងស្រូបសិនអូដូចអាមុនអាដែលខ្ញុំហងាយញ៉ាំអញ្ចឹងតាហ្នឹងចាមកបងឥឡូវអូនបច្ចកបងណាបងណាអូយទឹកផ្អែមអូផ្អែមហ៎ទឹកផ្អែមហ៎អូយអានេះផ្អែមផ្អែមប្រហែលដាក់ស្ករតាំងម៉ៃហើយណាបងអូនអត់ដែរបានយកទឹកនឹងឲ្យភ្ញៀវផឹកណាបងឯងអ្នកទី1ឯណាអូយនេះសំបីតបាយនឹងក៏ដោយអូនតែស្រូបបាយឲ្យភ្ញៀវដាក់ទឹកចូលបាយអញ្ចឹងទេមានតបងនឹងចាំឥឡូវអូនបច្ចកបានណាបាច់ទេដល់ថ្នាក់ហ្នឹងពេកលឺហ่าអត់ទេអត់សុំបច្ចកណាអូយបាច់ទេបាច់ទេញ៉ាំខ្លួនឯងបានណាញ់តើខ្ញុំមិនចូលចិត្តគេហៅថាគេងប្រវាញ់កម្លាំងពលកម្មគេចឹងឥឡូវអូនអង្គុយចិត្តបានអត់អូយអត់បាច់ស្មែអើយអូយលេបទាំងចានឥឡូវអូយបាយណាបងឆ្កាញ់យត់អូអូឆ្កាញ់យត់បងឆ្កាញ់យត់អានេះគេហៅថាបាយអង្គរសម្រូបអូយសម្រូបចូលភ្លឹបជាតិអូអូដឹងអត់បងអ្ហ៎អញ្ចឹងបងឯងមកកន្លែងអូនហងៃមកអូនធ្វើឲ្យបងញ៉ាំរាល់ថ្ងៃបាយទៅទេក៏បានដែរនិយាយទៅមកហូបនិយាយទៅបាយស្រូបតឹងអ៊ូអូដែរធ្វើអ្នកណាគេទាំងអស់មានតែបងម្នាក់គាត់ដែលបានញ៉ាំមុនគេអូយបងសំឡាញ់ខ្ញុំឆ្ងល់តែឯងបាយឆ្ងាញ់តែផ្ទះខ្ញុំអញ្ចឹងហ៎អត់យកឲ្យលក់បាយអីប្រពន្ធខ្ញុំលក់បាយមែនតែដូចតែឯងដូចមកប្រណែប្រាតែពុតខ្ញុំហ៎ហ៎មិនតែឯងមកអញ្ចឹងពុតឯងបាទអូយបងថ្ងៃហ្នឹងបងហត់អត់អត់ទេតែនោះនេះពេកនោះវារស់ថ្ងៃពេកអូយអូយបងឯងភ្ញៀវបងភ្ញៀវគឺជាស្ដាច់ភ្ញៀវក៏ដូចបងឯងអូនលក់បាយក៏ប៉ុណ្្នឹងបាយស្រូបទឹកប៉ុណ្្នឹងមកចាយ 50,000 ណាមកស៊ីបាយច្បាស់ស៊ីបាយម៉ូលមិនចេះបើតែពុតខ្ញុំចាំបានឆ្ងល់ដាក់បាយចេះល្វីងល្វីងកទុយគាត់ដឹងថាអូនមានប្តីហងនឹងចង់ងប់ថៃថៃថៃមានថៃបាយវិញអត់បាយមែនម៉េចថៃហ៎ឪអញមកដបងបាយឆ្ងាញ់ម៉េចដល់វាអានខ្ញុំលួចមើលឯងតាំងពីក្រៅឯងមិញឃើញឃើញគេម្នាក់ឯងមិញសាក់បាយគេផ្អែមសាក់ទឹកគេមានជាតិកូនឯងធ្វើហូបធំកាងាក់ងក់ងាក់ងក់ទៅឃើញប្តីគេមកចាប់ដើមបាយលីវិញបណ្ដោយបាយលាយទឹកសោះឆ្ងាញ់តែពីឯងគិតគូដល់អញហ្នឹងអូយមែនទេបងចឹងទៅផ្ទះគាត់ញ៉ាំបាយទឹកចឹងដែរមែនអត់ទេកូនធ្វើឲ្យឆ្ងាញ់ឆ្ងាញ់ណាស់ប៉ុន្តែគាត់ថារឿងចាស់យើងចិត្តច្រើនអូអត់ដឹងថាអញនៅកើតទេអូឯងចង់បានអីឥឡូវចុះចង់បានអីនិយាយត្រង់មកអូអូម៉ូតូឯងម៉ូតូម៉ូតូឯងណូកង់ឯងអូអូចែហីចែចែតបងចែណាយូយូពុនគេណាអូយំយល់តែពិតគាត់ចង់បានប្រពន្ធមែនទេចាំរយចាំចាំរយយ៉ាងណាអូយមកធ្វើសុំទោះអូនឪបងនឹងជួនេះឯងចាំចាំរយឲ្យគាត់ចាំរយពុនឲ្យដល់បងអើអរគុណចាស់បាទរឿងកផ្លៃខ្លេសិនមកដល់ចប់រងមកឆ្កងសូមវាតែកថាពីទោះផងដែរបាទអរគុណច្រើនសម្រាប់វត្តមានរបស់ក្រុមកម្លាំង CB